នមត្ថរតនតយសៈវន្តិមិខ្ញុំព្រះអង្គសូមនមស្ការចំពោះគុណនៃប្រតនត្រ័យទាំង3និងសូមនមស្ការចំពោះណាព្រះសង្ឃទាំងពីរគណៈណាសមត្ថសង្ឃនិងព្រះអរិយសង្ឃដោយសេចក្តីជ្រះថ្លាធ្វើសេចក្តីគោរពរាប់អានណាណាបាសបាសិកាញាតិធម៌ទាំងអស់ទៀតបន្តទៅនេះក៏ណារៀបរាប់អំពីណាហេតុដែលនាំឲ្យកើតលោភៈមូលចិត្តណាទាំង8ដួងហ្នឹងគឺហេតុដែលនាំឲ្យកើតមាន4យ៉ាងគឺ1លោភៈបរិវារៈកម្មៈបដិសន្ធិកតាបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារណាមួយណាការបដិសន្ធិដោយកម្មដែលជាណាកុសលទេប៉ុន្តែមានលោភៈហ្នឹងនៅជុំវិញនៅពីមុខពីក្រោយអមណាដោយសេចក្តីណាប្រាថ្នាហ្នឹងណាសេចក្តីប្រាថ្នានឹងហៅថាមានលោភៈជាបរិវារព្រោះធ្វើអ្វីមួយចង់បាននេះចង់បាននោះចឹងទៅណាធ្វើបុណ្យកុសលណានឹងអាការចង់បាននោះជាលោភៈអញ្ចឹងមានន័យថាមុនធ្វើក៏ប្រាថ្នាណាធ្វើហើយក៏ប្រាថ្នាណាអញ្ចឹងលោកថាមានលោភៈជាបរិវារឧបមាដូចជាបរិជានៅចំកណ្ដាលហ្នឹងណាហើយមានសេនាទាំងឡាយនៅជុំវិញអីចឹងទៅឬក៏មនុស្សម្នាងទាំងឡាយក៏នៅជុំវិញចឹងដែរអញ្ចឹងមុខផងក្រោយផងណាហើយដូច្នេះបានលោកបញ្ជាក់ថាលោភៈបរិវារៈកម្មៈបដិសន្ធិកតាហ្នឹងបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារហ្នឹងណាហ្នឹងមួយនាំឲ្យកើតលោភៈទី2លោភៈឧសនៈភវតោចនតាចតិចភពដែលសម្បូរដោយលោភៈឬណាសេចក្តីសប្បាយច្រើនហ្នឹងអញ្ចឹងចតិមកពីភពដែលណាសម្បូរសប្បាយអញ្ចឹងទៅធ្លាប់តែសប្បាយធ្លាប់តែរីករាយច្រើនណាអញ្ចឹងទេក៏វាជាប់ជំពាក់ស្នាមគំនុះណានៃសេចក្តីសប្បាយហ្នឹងអញ្ចឹងបើវាខ្វះវាខាតយ៉ាងណាអត់ទេអត់ព្រមទេអញ្ចឹងចង់បានតែសេចក្តីសប្បាយយ៉ាងនោះទី3អត្ថារមណសមាយោគោទៀតមានការជួបប្រសពនឹងអត្ថារម្មណ៍ហ្នឹងណាជួបពាក់ជាមួយអត្ថារម្មណ៍អារម្មណ៍ដែលជាទីពេញចិត្តនោះបាទអញ្ចឹងអារម្មណ៍នេះមានពីរអត្ថារម្មណ៍នេះគឺបរិកបៈអត្ថារម្មណ៍និងសភាវៈអត្ថារម្មណ៍ហ្នឹងនឹងមានពីរសភាវៈអត្ថារម្មណ៍មានរបស់ល្អជាធម្មតាណាពីកំណើតរបស់ខ្លួនណាណាហ្នឹងហើយបរិកបៈអត្ថារម្មណ៍មានន័យថាជាអត្ថារម្មណ៍របស់ពពួកសត្វអីចឹងទៅអ្វីដែលមនុស្សទាំងឡាយមិនត្រូវការប៉ុន្តែពួកសត្វទាំងឡាយក៏ចូលចិត្តហ្នឹងនឹងជាអត្ថារម្មណ៍ដោយសត្វសំណក់អញ្ចឹងក៏ចូលចិត្តលាមកអញ្ចឹងទៅអាហ្នឹងពួកមនុស្សពួកអីទាំងឡាយមិនចូលចិត្តអីលាមកហ្នឹងហ្នឹងហើយអាត្មាចូលចិត្តសាកសពហ្នឹងហើយអាហ្នឹងជាអត្ថារម្មណ៍ការពេញចិត្តរបស់ពួកសត្វអាត្មាហ្នឹងហើយគឺប្រច្រាស់ជាមួយនឹងពួកមនុស្សជាអីជាដើមទៅនេះគឺថាអត្ថារមណសមាយោគោមានការជួបប្រសពនឹងអត្ថារម្មណ៍ទៅលោភៈនឹងវិកើតទាំងហើយទី4គឺអាសាតទេសនំមានការឃើញនៅវត្ថុជាទីពេញចិត្តឬក៏ជាទីសប្បាយរបស់ណាដែលជាទិញពេញចិត្តទៅក៏ច្រឡាញ់អញ្ចឹងទៅឬក៏ទីសប្បាយអញ្ចឹងមកអញ្ចឹងលោភៈគាត់ជាអល់ថាអូអានេះអានេះជាទីពេញចិត្តនេះអានេះត្រូវការនេះអញ្ចឹងតើឃើញវត្ថុជាទីពេញចិត្តដូចជាដើរផ្សាយអញ្ចឹងតើឃើញរបស់គេរយេងរយោងទៅឃើញណាក៏ស្រឡាញ់ឃើញណាក៏ជាប់អញ្ចឹងណាហ្នឹងហ្នឹងហៅថាអាសាតទេសនំឃើញនៅវត្ថុដែលខ្លួនជួបប្រទះខ្លួនឃើញហ្នឹងអាហ្នឹងក៏ហេតុដល់ការលោភៈដែរ ចឹងហេតុដល់កើតលោភៈមាន4ប្រការដោយរៀបរាប់ខាងលើលោភៈបរិវារកម្មបរិសន្ធិកតាបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារ2លោភៈឧសនៈភវតោចវនតាចតិចភពដែលសម្បូរដោយលោភៈឬសេចក្តីសប្បាយទី3អត្ថារមណៈសមាយោគោមានការជួបប្រសពនឹងអត្ថារមអត្ថារមមានពីរគឺបរិកបៈអត្ថារម1សភាវៈអត្ថារម1ហើយនឹងទី4អាសាតៈទស្សនំមានការឃើញនៅវត្ថុជាទីពេញចិត្តឬជាទីសប្បាយចិត្តហ្នឹងហើយដល់ការលោភៈ។